ជាបទចម្រៀងជាបន្តទៀតដើម្បីបំរើប្រិយមិត្តទស្សនិកជនអារម្មណ៍មកគិតថានៅក្នុងចុងសប្តាហ៍នេះមានអ្វីដែលសប្បាយៗជូនពីព្រះស៊ីផងដែររីករាយទស្សនានៅក្នុងកម្មវិធីរបស់យើងទាំងអស់គ្នាបទមុនណាថាបទអីអ្នកចម្រៀងយើងច្រៀងមុនបទរន្ធត់ចាបទរន្ធត់បទរន្ធត់បទម៉េចរហ្នឹងរន្ធត់ចាប្លង់ទីមកបទខ្មោចបទរន្ធត់បទខ្លាចចាអរគុណច្រើនរីករាយទស្សនាទាំងអស់គ្នាសូមជញ្ជួយជាសួស្ដីបងប្អូនទុកម៉ែនៅទីនេះកម្មគណៈចាអរគុណរីករាយជាមួយនឹងខ្ញុំអបអរជាចាសអរគុណyou
បាត់នឹងបាត់ប្រុសគេមានជាងណាតាមានតែបងតែបងអាចជួយបន្តបាត់ប្រុសហ្មងបាត់ប្រុសហ្មងគេជាប្រុសផ្សេងបាត់ប្រុសមិនលំនូលចឹងដែរបាត់គាត់លឺបាត់បងឯងថាហ្នឹងនៅក្មេងហ្នឹងខ្ញុំចេះបាទក្បាលដបងតិចហ្នឹងបាត់ឯងក្បាលតិចមកផឹកទឹកសិនណាបងឯងនិយាយហើយតែអញ្ចឹងតាំងសំស្ទៅខ្ញុំស្រឡំផឹកនិយាយភាសាស្គាល់ដៃវិញក្តៅហ្មេដៃក្តៅវាកាន់ទូរស័ព្ទមិញងាប់ឥឡូវញ៉ាំព្រះស៊ីទឹកប្រឡាក់អត់ឲ្យយកគ្នាទៀតញ៉ាំទៅខ្ញុំកាន់សយោតិចមកខ្ញុំនិយាយតែខ្ញុំនិយាយតែផឹកនៅទីហ្នឹងដល់ភាសាផ្លូវការចេះភ្លេចអ្នកស្គាល់មកចិត្តដិតអញ្ចឹងចាយ៉ាងណាដែរមិនដែរទឹកឡាចនេះទឹកឡាចឲ្យដូចត្រូវណាចាហ្នឹងផឹកតែហ្នឹងចាហើយអ្នកជីវងក៏និយាយផឹកដែរក៏និយាយភាសាផ្លូវការតិចទៅអូច្រឡំញ៉ាំភាសាយើងនៅទីហ្នឹងផឹកហ្នឹងគាត់និយាយក្រៀមភាសាទោះតែខ្ញុំនិយាយយកយើងមិនមែនរៀបរឹកណាអត់មែនដែរទីកក្មេងជីវិតផ្សេងក្មួយខ្ញុំតិចច្រឡំអគីភ័យវាសួរខ្ញុំអីគេហ្នឹងព្រោះជាតាមិនវាយល់បាទអរេមែនតាបងយើងសាមញ្ញសាមញ្ញហ្នឹងចាព្រោះយើងសិនហ្នឹងបាទចាអរគុណច្រើនសម្រាប់កញ្ញាវតីមានអ្វីជាការស្វាគមន៍ជូនដល់ទស្សនិកជននៅក្នុងថ្ងៃនេះផងដែរចាចាស្វាគមន៍ជម្រាបសួរចាមានបទចម្រៀងបន្តទៀតនឹងមានមួយទៀតចានឹងចាំរងចាំកំតទៅណាដល់សម្បត្តិទៀតចាអរគុណច្រើនចាអរគុណនៅទីទៀតចាំប្រមូលសិនហើយកូនចាំអត់ចាំទីទៀតចាគាត់ជួយលើកខ្ញុំនៅបាត់ក្រោយទីទៀតគេធ្វើទឹកផ្លែឈើសញ្ញាWe'll be right back.
អរគុណអរគុណស្នើទេតាអាចារ្យសូមអរគុណ